ប្រាំពីរសញ្ញាបង្ហាញថាអ្នកខ្លាចជាមនុស្សក្រៃចិតគេហើយនៅក្នុងរឿងស្នេហាជាធម្មតាបរះស្ងប់ស្ងាត់ប៉ុន្តែតាមវិធីជីវចរានពួកគេនៅតែអាចបង្ហាញក្តីស្រឡាញ់របស់ពួកគេចំពោះដៃគូដូច្នេះនៅពេលដែលពួកគេផ្លាស់ប្តូរអារម្មណ៍ឬបាត់បង់ក្តីស្រឡាញ់ចំពោះអ្នកគេក៏នឹងចាប់ផ្ដើមផ្លាស់ប្តូរនៅចំណុចមួយចំនួនប្រសិនបើបរះចាប់ផ្ដើមផ្លាស់ប្តូរអកប្បកិរិយាចំពោះទំលាប់របស់អ្នកដូចជាការត្អូញត្អែចំពោះអ្នកប្រហែលជាអារម្មណ៍របស់ពួកគេចាប់ផ្ដើមផ្លាស់ប្តូរទៅហើយឬអ្នកដឹងថារូបគេ ដែលគាត់បានផ្សាយសារមកអ្នកខុសពីមុនឬច្រើនតែរីកគន់រំរៀងរបស់អ្នកទាំងនេះគឺសត្វតែជាសញ្ញាស្ថិតនៅក្នុងការសង្ស័យថាគេពិតជាអស់ចិត្តពីអ្នកមែនមួយມັນចាប់អារម្មណ៍និងអារម្មណ៍របស់អ្នកជាមួយបរោះដែលស្រឡាញ់អ្នកគេប្រកាសជាយកចិត្តទុកដាក់ចំពោះអារម្មណ៍របស់អ្នកដូច្នេះនៅពេលដែលអ្នកជួបប្រទេសអ្វីមួយពួកគេនឹងលួងលោមយកចិត្តទុកដាក់និងតែតែនៅក្បែរអ្នកកំដរអ្នកជំនាញប៉ុន្តែប្រសិនបើអ្នករកឃើញថាពួកគេមិនដូចមុនទេតើបរោះដែលនៅក្បែរអ្នកបែរជាបន្តអ្នកនៅពេលអ្នកយំហើយឃើញ អ្នកកំពុងតែជាប្របកប្រល់គេបាយជាប្រង្រ្ងើយគ្នត ாய் ដាក់អ្នកអ្នកក៏គួរដល់ពេលដែលពីនិតឡើងវិញនៅដំណាក់ដំណងរបស់អ្នកហើយ2ចាប់ផ្ដើមទៅតัวចំពោះអាកប្បកិរិយាឬទម្លាប់ខ្លាសរបស់អ្នកជាធម្មតាគេតែងតែបង្ហាញការចូលចិត្តចំពោះអាកប្បកិរិយាមួយចំនួនរបស់អ្នកហើយនៅពេលបោះនោះមិនថាអ្នកបញ្ចេញចរិតបែបណាក៏គេនោះនៅតែស្រឡាញ់អ្នកពួកគេនៅតែទទួលយកវាបានប៉ុន្តែប្រហែលបាត់ថ្ងៃណាមួយអ្នកឃើញថាពួកគេបង្ហាញអាកប្បកិរិយាប្រងប្រយ័ត្ននិងអាអន់ចិត្តជាមួយនឹង លោបរបស់អ្នកនោះមានន័យថាពួកគេលែងមានស្នេហាចំពោះអ្នកទៀតហើយ3របៀបផ្សាយសារការផ្សព្វផ្សាយការផ្សាយសារគឺជាកតាដែលងៃស្រួមើលឃើញបំផត់ដោយសារតែនៅពេលដែលបរោះយកចិត្តទុកដាក់ចំពោះអ្នកពួកគេប្រកាសជាយកចិត្តទុកដាក់សម្បិតតែការផ្សាយសារក៏គេតែងតែយកចិត្តទុកដាក់ថាជារឿងសំខាន់ដែរដូច្នេះប្រសិនបើអ្នកឃើញថាមានអ្វីផ្លែនៅក្នុងការផ្សាយសារទៅបរោះដែលនៅក្បែរអ្នកឬភៀចច្រានគ្រាន់តែមើលនឹងមិនឆ្លើយតបទៅនោះហើយដែលអារម្មណ៍របស់ពួកគេប្រែជាខុសប្រក្រតីហើយ4 នៅយោចិត្តទុកដាក់លើរឿងរបស់អ្នកទៀតហើយសត្វរីតាំងតើជាមនុស្សដែលមានរឿងរាយជាច្រើនហើយនឹងចង់ប្រាប់បរោះដែលនៅក្បែរពួកគេសម្រាប់មនុស្សដែលពတ်ជាស្រឡាញ់អ្នកគាត់ច្បាស់ជានឹងយកចិត្តទុកដាក់និងស្ដាប់រឿងទាំងនោះទោះបីជាវាជាបញ្ហាដែលគាត់មិនយកចិត្តទុកដាក់ក៏ដោយនៅពេលដែលមនុស្សនៅក្បែរអ្នកបែរជាប្រងើកកន្តើយឬបដិសេធអ្នកដោយហេតុផលណាមួយនោះបង្ហាញថាពួកគេឡែងទុកឲ្យអ្នកស្ថិតនៅក្នុងទីតាំងសំខាន់ទៀតហើយ5ឡេបើហាញអារម្មណ៍ចំពោះអ្នកទៀតសេចក្តីស្រឡាញ់ត្រូវបានបង្ហាញតាមវិធីជាច្រើន ឆ្នាំប្រសិនបានមនុស្សម្នាក់លែងស្រឡាញ់អ្នកហើយគេច្បាស់ជាមិនបង្ហាញពាក្យបាមល្ហែបឬសកម្មភាពកក់ក្ដៅទៀតឡើយស្ត្រីអាចនឹងមានអារម្មណ៍បែបនេះយ៉ាងឆាប់រហ័សដូច្នេះសូមពិចារណាឡើងវិញនៅដំណាក់ដំណងនោះភ្លាមភ្លាមដើម្បីជីវៀងការឈឺចាប់យូរអង្វែងប្រាំមួយលែងមានអារម្មណ៍ប្រច័ណ្ឌមនុស្សច្រើនតែនិយាយថាការប្រច័ណ្ឌគឺជាគ្រឿងផ្សំសម្រាប់ស្នេហាហើយវាហាក់ដូចជាជួយឲ្យក្ដីស្រឡាញ់នឹងយល់ពីគ្នាការតៃស៊ីចម្រើផងដែរប៉ុន្តែនៅពេលដែលបរោះលែងស្រឡាញ់គេនឹងប្រងើយកន្តើយចំពោះការយកចិត្តទុកដាក់ឬ ស្នស្នាលហូបប្រមាត់របស់បារោដដតីទិញដែលមានចម្ពោះអ្នក7រីគុណរូបរាងរបស់អ្នកជាមួយនឹងគូស្នេហ៍ពួកគេនឹងទទួលយកចំណុចខ្វះខាតរបស់គ្នាទៅវិញទៅមកហើយសម្ប័យតែនៅក្នុងភ្នែកដៃគូក៏អ្នកនៅតែស្រស្អាតជាណេជាមួយបារោដដែលអាចចិត្តស្រឡាញ់អ្នកពួកគេនឹងចាប់ផ្ដើមទៅអូនត្អែនិងរីគុណទៅលើរូបរាងរបស់អ្នកប្រសិនបើអ្នកស្គមពេកឬធាត់ពេកគេនឹងលែងលើកទឹកចិត្តនិងចែករំលែកដោយពេលដែលគេស្រឡាញ់នឹងបងដំងដំងទៀតហើយប៉ុន្តែគេនឹងបង្ហាញដោយអារម្មណ៍វិជ្ជមានជាចរានចម្ពោះអ្នកទៅវិញ ព្រះសិនបាននៅក្នុងដំណាក់ដំណងរបស់អ្នកបារះនៅក៏កំពុងតែបញ្ជាសញ្ញាខាងលើបន្ទាប់មកពីនិតអារម្មណ៍របស់꽌ភ្លាមភ្លាមដើម្បីជីវៀងការជិះចាប់និងបង្ហានប៉េវេលាបន្តទៀតបាស្នេហាបានគន្លងផត់ទៅហើយព្រះសិនបានអ្នកមិនអាយដោះស្រាយឬផ្សះផ្សាបានទៀតនោះអ្នកទាំងពីរគួរតែបញ្ឈប់ហើយបដោះផ្លូវឲ្យគ្នាទៅវិញទៅមកដើម្បីអាចរកសុភមង្គលពិតនៅក្នុងជីវិតរៀងរៀងខ្លួន